Parce que, comme vous le savez, pour l'Assemblée parlementaire de la francophonie, le système démocratique et électoral est un système important et je voulais, en tant que président de la commission politique, m'assurer et avoir une discussion avec les responsables du comité que tout soit mis en œuvre pour qu'un système pluraliste, un système démocratique permette à tous les électeurs de pouvoir s'exprimer librement et en plénitude du choix qui leur sera offert le 29 juillet. ព្រោះដឹងហើយថាសភាប្រទេសនិយាយភាសាបារាំងហ្នឹងគឺជាស្ថាប័នមួយដែលជួយលើកតម្កើងនៅការគ្រប់ប្រជាធិបតេយ្យហើយខ្ញុំក្នុងនាមជាប្រធានខាងគណៈកម្មការនយោបាយខ្ញុំចង់មកជួបពិភាក្សាឲ្យពិនិត្យមើលថាឲ្យខ្ញុំមានទំនុកចិត្តថានៅថ្ងៃបោះឆ្នោតទី29ខែកក្កដានេះគឺនឹងប្រព្រឹត្តទៅប្រកបដោយសេរីត្រឹមត្រូវប្រជាធិបតេយ្យផ្ដល់ឱកាសឲ្យប្រជាជនកម្ពុជាធ្វើជំរើសដោយខ្លួនឯងនៅក្នុងការបោះឆ្នោតតំណាងរាស្ត្ររបស់ខ្លួននៅថ្ងៃ29ខែកក្កដានេះ Les événements de l'automne dernier, du septembre dernier, avaient suscité quelques inquiétudes et c'était aussi un des objectifs de mon séjour ici à Phnom Penh, de pouvoir, par la discussion, par les rencontres que je vais effectuer tout au long des jours que je vais passer ici, pouvoir les lever et pouvoir ainsi avoir une meilleure vision de ce qui est mis en place par le Cambodge pour restaurer tout ce système démocratique qu'il a su mettre en place depuis les années 90. ព្រឹត្តិការណ៍ដោយយើងនឹងឲ្យព្រឹត្តិការណ៍កាលពីខែកញ្ញាកន្លងទៅនេះធ្វើឲ្យខាងសភាបណ្ដាប្រទេសនិយាយភាសាបារាំងមានក្តីបារម្ភបន្តិចអញ្ចឹងខ្ញុំចង់មកពិនិត្យនិងសង្កេតឲ្យផ្ទាល់ថាខាងកោជបនេះបាននឹងកំពុងរៀបចំនៅយន្តការដែលធ្វើឲ្យមានការបោះឆ្នោតប្រកបដោយប្រជាធិបតេយ្យនិងសេរីនិងត្រឹមត្រូវទៅតាមលក្ខណៈប្រជាធិបតេយ្យដែលស្ថាប័នយើងជួយលើកតម្កើងនិងគោរពឲ្យមានការគោរព Donc après votre discussion et rencontre, quelle est votre impression? Pour l'instant, moi je suis plutôt satisfait de ce que nous sommes dit. Je suis plutôt positif sur le système électoral et surtout les moyens qui sont mis en œuvre par le Comité national électoral. រហូតមកដល់ពេលនេះខ្ញុំគិតថាខ្ញុំមានអារម្មណ៍វិជ្ជមានតាមរយៈអ្វីដែលខ្ញុំសង្កេតឃើញតាមរយៈការពិភាក្សានិងជជែកនិងជំនួបដែលខ្ញុំបានធ្វើកន្លងមកនិងតាមមធ្យោបាយនិងប្រព័ន្ធដែលកោជបបាននឹងកំពុងអនុវត្តនៅពេលនេះ Mais vous savez, un système électoral, ça repose essentiellement sur une chose, la confiance. Et il faut que les électeurs aient confiance dans leur système qu'on leur propose. Et c'est pour ça que nous avons également parlé de la possibilité qu'il y ait des observateurs internationaux appartenant à de grandes institutions comme l'Union européenne ou l'Organisation internationale de la francophonie. Et le Cambodge est libre de faire appel à eux ou pas. លោកដឹងទេថាការបោះឆ្នោតគឺផ្ដោតសំខាន់គឺឯកសំខាន់គឺលើសេចក្តីទុកចិត្តរបស់អ្នកបោះឆ្នោតអញ្ចឹងហើយបានជាប្រធានបទមួយក្នុងចំណោមប្រធានបទដែលយើងបានជជែកពិភាក្សាជាមួយខាងមន្ត្រីកោជបគឺចង់ឲ្យមានការបេសកកម្មអ្នកសង្កេតការអន្តរជាតិពីស្ថាប័នធំៗដូចជាសហភាពអឺរ៉ុបក៏ដូចជាអង្គការបណ្ដាប្រទេសនិយាយភាសាបារាំងមកសង្កេតការនៅពេលបោះឆ្នោត Voilà. មួយទៀតដែលគាត់ថាមានក្តីបារម្ភកាលពីខែ9ហ្នឹងចំណុចអីខ្លះដែលគាត់បានបារម្ភហើយមានចំណុចអីសំខាន់ដែលបានជួបកោជបដែលគាត់បានសិក្សាប្រហែលចំណុចដែលធ្វើឲ្យគាត់ងាកមកហាក់ដូចជាមានភាពកក់ក្ដៅមានជំនឿទុកចិត្តលើដំណើរការនេះ Vous avez mentionné que les événements qui se sont passés en septembre dernier vous provoquent quelques soucis et que maintenant après votre visite ici au NEC vous êtes satisfait. Vous êtes plutôt positif. Donc, quelles étaient ma question? Donc, quels étaient ces événements et qu'est-ce qui fait que vous êtes satisfait? Non, c'est pas. Il ne faut pas lier l'un à l'autre. Je disais que nous étions inquiets d'une possible dérive vis-à-vis du système électoral en vue des élections législatives de juillet
avec ce qui s'était passé en septembre, et je pense à l'arrestation du président de la section cambodgienne de l'APF, qui était le président du CRDP. យើងមិនត្រូវភ្ជាប់ព្រឹត្តិការណ៍នៅខែកញ្ញានិងអ្វីដែលយើងកំពុងបំពេញបេសកកម្មនៅពេលនេះទេប៉ុន្តែបើដើម្បីឆ្លើយទៅនឹងសំណួររបស់លោកពាក់ព័ន្ធថាតើជាអ្វីដែលក្តីបារម្ភនោះគឺពិតមែនហើយគឺដែលយើងខ្លាចថាមានការចាក់ចែងពីផ្លូវត្រូវនៅក្នុងដំណើរការរៀបចំការបោះឆ្នោតនេះគឺពាក់ព័ន្ធនឹងការចាប់ខ្លួនអាយដាមកឹមសុខាដែលជាប្រធានរបស់កម្ពុជាដែលជាតំណាងនៃសមាជិកនៅក្នុងសភាបណ្ដាប្រទេសនិយាយភាសាបារាំង les progrès qui ont été faits par la commission, que le comité national électoral ne change rien à cette situation, mais nous voulons que le processus démocratique reparte, que les élections qui vont avoir lieu le 29 juillet soient libres, pluralistes et démocratiques. Ça, c'est un autre sujet, et c'est sur ce sujet-là que nous avons discuté. កិច្ចខិតខំប្រឹងប្រែងនឹងវឌ្ឍនភាពដែលកោចបបានធ្វើកន្លងមកនេះវាអត់មានអីពាក់ព័ន្ធទៅនឹងក្តីបារម្ភនិងក្តីបារម្ភពាក់ព័ន្ធនឹងប្រធានរបស់កម្ពុជានៅក្នុងសភាមិនមែនប្រធានគណៈបកទេគាត់អត់និយាយពីគណៈបកទេដោយសារបងអត់យល់ពីអរិយគេហៅថាសភាបណ្ដាប្រទេសនិយាយភាសាបារាំងក្នុងសភាបណ្ដាខ្ញុំនិយាយលើគាត់បន្តិចដល់ខ្ញុំចង់បញ្យល់អាហ្នឹងខ្ញុំចង់បញ្យល់ហ្នឹងសិន j'explique un peu sur l'APF ដោយសារនៅក្នុងគាត់និយាយមានពាក់ព័ន្ធនឹងគណៈបកទេគាត់និយាយថានៅក្នុងសភាបណ្ដាប្រទេសនិយាយភាសាបារាំងហ្នឹងគេមានខាងផ្នែករបស់គេអញ្ចឹងតំណាងរបស់កម្ពុជានៅក្នុងសភានិយាយភាសាបារាំងក្នុងបណ្ដាប្រទេសភាសាបារាំងហ្នឹងពីមុនហ្នឹងគឺអាយដាមកឹមសុខាបាទហ្នឹងហើយប៉ុន្តែដោយសារមានការចាប់ខ្លួនយើងទៅក្នុងសភាបណ្ដាប្រទេសនិយាយភាសាបារាំងហ្នឹងមានក្តីបារម្ភអញ្ចឹងហើយបានគាត់ចង់មកមើលដើម្បីចង់ឲ្យមានទំនុកចិត្តថាការរៀបចំដំណើរការបោះឆ្នោតនេះមានលក្ខណៈប្រជាធិបតេយ្យសេរីត្រឹមត្រូវយុត្តិធម៌បាទ បងអាចភ្ជាប់ទៅគាត់អញ្ចឹងចង់ឲ្យគាត់បញ្ជាក់មកដល់ពេលដែលគាត់បានមកជួបកោជបបានមកសិក្សាដូចអីដែលគាត់ថាបានទទួលតាមរយៈព័ន្ធផ្សព្វផ្សាយអីនានាហ្នឹងគាត់ចាប់ផ្ដើមមានការយល់យ៉ាងម៉េចចំពោះដំណើរការនៃការបោះឆ្នោតនៅសប្តាហ៍ថ្ងៃនេះ Donc quelles sont les choses positives que vous avez apprises ici qui font que vous êtes satisfait? Tout simplement qu'il y a une vingtaine de partis qui ont été agréés pour participer aux élections, que le système a permis l'augmentation de 500 000 électeurs par rapport à la liste d'origine, et le fait qu'il y aura des observateurs déjà qui ont été invités, qui sont membres des CNI, enfin des commissions électorales des pays de l'ASEAN, et que nous avons suggéré que peut-être le Cambodge puisse ouvrir à des observateurs internationaux ces élections. Voilà. ចំណុច4សំខាន់ដែលខ្ញុំបានដឹងនៅថ្ងៃនេះធ្វើឲ្យខ្ញុំមានអារម្មណ៍វិជ្ជមាននិងសប្បាយចិត្តគឺថាដោយឃើញមានគណៈបកចំនួន20គណៈបកហើយដែលបានចុះឈ្មោះហើយនៅទទួលយកដោយកោជបដើម្បីចូលរួមគូប្រជែងក្នុងការបោះឆ្នោតទី2ប្រព័ន្ធចុះឈ្មោះរបស់អ្នកបោះឆ្នោតតាមប្រព័ន្ធកុំព្យូទ័រធ្វើឲ្យអ្នកចុះឈ្មោះបោះឆ្នោតកើនឡើងចំនួន 50,000 នាក់ចំណុចទី3ខាងកោជបបានប្រាប់ថាមានការអញ្ជើញអ្នកសង្កេតការបោះឆ្នោតមកពីបណ្ដាប្រទេសផ្សេងទៀតហើយយើងសង្ឃឹមថាកម្ពុជាអាចនឹងអញ្ជើញបណ្ដាអ្នកសង្កេតការបោះឆ្នោតមកពីស្ថាប័នអន្តរជាតិផ្សេងទៀត មួយទៀតតាមទី4ហ្នឹងបាទទី4គឺអ្នកគាត់សង្ឃឹមថានឹងចង់ជំរុញឲ្យកម្ពុជាអញ្ជើញអ្នកសង្កេតការបោះឆ្នោតមកពីស្ថាប័នធំៗអន្តរជាតិខាងសភានិយាយភាសាបារាំងហ្នឹងនឹងមានបំណងក្នុងការបញ្ជូនអ្នកអង្កេតការមកចូលរួមក្រុមមើលដំណើរការបោះឆ្នោតទេ Est-ce que l'APF prévoit d'envoyer les missions observateurs? D'abord, ce n'est pas l'APF, c'est l'OIF, hein, c'est l'organisation. Non, lui, il demande ça, donc je traduis. Non, mais l'APF n'a pas vocation à envoyer les observateurs, c'est l'Organisation internationale de la francophonie qui peut le faire si l'État cambodgien le lui demande. សភាបណ្ដាប្រទេសនិយាយភាសាបារាំងអត់មានសិទ្ធិបញ្ជូនអ្នកសង្កេតការបោះឆ្នោតទេផ្ទុយទៅវិញស្ថាប័នដែលមានសិទ្ធិនិងមានកាតព្វកិច្ចមាន
ការទៅកាត់មិនការទៅកាត់មានសិទ្ធិថាអាចបញ្ជូនអ្នកសង្កេតការមកបានគឺគេហៅថា OEF បានន័យថាអង្គការអន្តរជាតិនៃបណ្ដាប្រទេសនិយាយភាសាបារាំងគេហៅ OEF ជាភាសាបារាំងឬក៏ OIF ជាភាសាអង់គ្លេសបើសិនជាកម្ពុជាស្នើសុំទៅគេនឹងពិនិត្យមើលលទ្ធភាពនឹងបញ្ជូនមកឬក៏អត់ Mais vous pouvez lui rajouter que si c'est une mission de l'OIF sera composée avec des parlementaires appartenant à l'APF. សូមបញ្ជាក់បន្តិចគាត់បញ្ជាក់មិញថាសភាប្រទេសនិយាយភាសាបារាំងអត់មានសិទ្ធិបញ្ជូនមកទេមែនទេហើយផ្ទុយទៅវិញអង្គការ OIF បានន័យថាអង្គការអន្តរជាតិនៃបណ្ដាប្រទេសនិយាយភាសាបារាំងមានសិទ្ធិបញ្ជូនមកបើសិនជាប្រទេសកម្ពុជាធ្វើសំណើទៅហើយគេអាចពិនិត្យពិចារណាបញ្ជូនមកប្រសិនបើគេបញ្ជូនអ្នកសង្កេតការមកគឺសុទ្ធតែជាតំណាងរាស្ត្រនៅក្នុងសភាបណ្ដាប្រទេសនិយាយភាសាបារាំងនេះឯងដែលជាសមាជិកអ្នកសង្កេតការដែលត្រូវគេបញ្ជូនមកជាសំណួរចុងក្រោយនៅក្នុងថ្ងៃបោះឆ្នោតខាងមុខអ្វីដែលលោកចង់ឃើញដំណើរការបោះឆ្នោតមួយប្រព្រឹត្តទៅដោយរលូនប្រជាប្រដ្ឋមកបោះឆ្នោតច្រើនក្នុងបរិយាកាសយ៉ាងម៉េចដែលលោកអាចថាជាតំណាងប្រទេសតំណាងសភានិយាយភាសាបារាំងដែលមានតំណែងតំណងមួយកម្ពុជាហ្នឹងលោកចង់ឃើញទស្សនវិជ្ជាយ៉ាងម៉េចដែរ En tant que membre de l'APF, quelles sont vos attentes quant au déroulement des élections de 29 juillet prochain? Alors, en tant que membre de l'APF et en tant qu'homme politique, j'ai par principe aucune attente dans une élection. Moi, je suis là pour les observer. Je ne peux pas attendre. J'attends en général dans une élection que le meilleur gagne et j'attends qu'elle se déroule dans la plus grande tranquillité et dans les meilleures conditions. Je n'ai aucune autre attente pour des élections. ក្នុងនាមខ្ញុំជាសមាជិករបស់សភានិយាយភាសាបារាំងក៏ដូចជាអ្នកនយោបាយខ្ញុំអត់មានរំពឹងចង់បានអីទេព្រោះខ្ញុំគ្រាន់តែជាអ្នកសង្កេតមើលពីក្រៅតែប៉ុណ្ណោះប៉ុន្តែបើសិនជានិយាយពីថាអ្វីដែលខ្ញុំចង់បាននិងចង់ឃើញគឺចង់ឲ្យដំណើរការបោះឆ្នោតប្រព្រឹត្តទៅបានរលូនត្រឹមត្រូវល្អសម្រាប់អ្នកបោះឆ្នោតនិងសម្រាប់ប្រទេសគាត់នឹងទៅជួបតំណាងខាងភាគី NGO តំណាងរដ្ឋាភិបាលឬក៏គណៈបញ្ញោបាយមានអីជំនួបបេសកកម្មគាត់នេះគាត់ទៅជួបអ្នកណាខ្លះ Qui d'autre vous allez rencontrer lors de votre mission ici? Là, je vais voir le président national. Ah oui, là j'ai tout de suite rendez-vous avec le président du Sénat. Et puis après, nous verrons, j'ai plus en tête le programme, mais d'autres personnalités pour avoir un tour complet de la situation. Vous pouvez le dire parce que vous connaissez le programme.